ដល់រដូវប្រមូលស្រូវហើយបងប្អូនយើងនេះប៉ុន្តែឲ្យប្រសិទ្ធច្រូនព្រោះស្រូវម៉ៃគេឥឡូវជឿនលឿនមិនដូចកាលពីមុនដែរពីមុនគេប៉ុន្តែឥឡូវឡើងខ្លះទៅដៃឡើងដល់ប្រសិទ្ធ